បាទយើងក៏លេចមើលឯព័ត៌មានមួយទៀតគឺតេតិនទៅនឹងការចេញផែនការយុទ្ធសាស្ត្ររបស់សាលារាជធានីភ្នំពេញនេះផងដែរយើងឃើញថាក្រោយពីសាលារាជធានីភ្នំពេញបើកកិច្ចប្រជុំដាក់ផែនការយុទ្ធសាស្ត្រត្រូវសម្រេចឲ្យបាននៅផែនការស្ដារលូនិងការស្ដារអណ្ដូងលូនៅក្នុងរាជធានីភ្នំពេញដើម្បីបើកមាត់ច្រកដើម្បីឲ្យប្រព័ន្ធទឹកហូរបានលឿននោះគឺប្រជាពលរដ្ឋគឺបានគ្រប់គ្រងក៏ដូចជាសម្ដែងនៃការរីករាយចំពោះផែនការនេះផងដែរបាទគូបញ្ជាក់ថានៅរយៈពេលប្រមាណថ្ងៃមុននេះរាជធានីភ្នំពេញគឺបានជួបប្រទះនៅភ្លៀងធ្លាក់យ៉ាងខ្លាំងដែលបង្កឲ្យមានការជន់លិចនៅទីតាំងសំខាន់ជាច្រើនមួយចំនួនដែលកត្តានេះគឺបានធ្វើឲ្យប្រជាពលរដ្ឋមានការពិបាកជាពិសេសគឺការធ្វើដំណើរនិងការប្រកបមុខរបរចិញ្ចឹមជីវិតក្រោយពីសាលារាជធានីភ្នំពេញបានបើកកិច្ចប្រជុំនៅព្រឹកថ្ងៃទី14ខែសីហាឆ្នាំ2013នេះគឺប្រជាពលរដ្ឋបានសម្ដែងនៃការរីករាយយ៉ាងខ្លាំងណាស់ចំពោះផែនការនេះហើយពួកគាត់ក៏បានប្រាប់ CNC ឲ្យដឹងថាពួកគាត់សង្ឃឹមថាប្រព័ន្ធលូជាច្រើននៅក្នុងរាជធានីភ្នំពេញនឹងរំដោះទឹកបានលឿនជាងមុនហើយក៏ពួកគាត់បានលើកសរសើរដល់នៅពេលថ្មីនេះផងដែរឃើញថាការហូរទឹកនោះគឺមានសភាពលឿនជាងឆ្នាំមុនសូមជើញស្ដាប់ប្រសាសន៍ប្រជាពលរដ្ឋដូចតទៅគាត់ថាល្អដែរបើគាត់ស្ដារប្រព័ន្ធលូកាលណាថាយើងមិនស្ដារដូចថាភ្លៀងមកទឹកជ្រៅយើងពិបាកធ្វើដំណើរអញ្ចឹងឥឡូវគ្រាន់មកច្រើនមកពីព្រោះឥឡូវគេបានបូមតាមប្រព័ន្ធលូនឹងខ្លះណាកាលពីមុនភ្លៀងតែ1ម៉ោងលេចដល់4 5ម៉ោងហើយឥឡូវតែ1ម៉ោងកន្លះវាទៅអស់ហើយសូមឲ្យប្រជាពលរដ្ឋដែលពិសេសនៅរាជធានីភ្នំពេញយើងហ្មងសូមបញ្ហាបាវខ្សាច់បាវអីហ្នឹងដាក់នៅលើគម្របលូដាក់មើលបាំងលូអីហ្នឹងសូមបងកុំធ្វើអញ្ចឹងសម្រាមអីសូមចងដាក់ថង់ដាក់អីឲ្យបានស្អាតបាតទៅសំណុកផ្នែកក្រុមហ៊ុនគេមកយកមកអីស្រួលសាលាក្រុងគាត់មានផែនការប្រជុំបើគាត់បានមកស្ដារលូគឺល្អពេលហ្នឹងទឹកភ្លៀងមិនអាចស្ទះបានទេវាបានស្ដារលូឡើងវិញទាំងអស់គឺខ្ញុំថាថ្ងៃក្រោយបើភ្លៀងមកមិនអាចលេចទេមិនអាចលេចដូចឆ្នាំមុនទេបាទនេះគឺជាការលើកឡើងរបស់ប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញជាពិសេសនៅតំបន់មួយចំនួនដែលប្រឈមតែងតែទទួលរងនឹងការជន់លិចផ្លូវខ្លាំងនោះគឺគាត់បានសម្ដែងនៃការរីករាយហើយក៏បានគ្រប់គ្រងនៅយុទ្ធសាស្ត្រនេះផងដែរអ្វីដែលសំខាន់បំផុតនោះគឺត្រូវតែមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋពីព្រោះថាអាជ្ញាធរខំប្រឹងប្រែងមានការធ្វើប្រព័ន្ធលូធំដូច្នេះប្រជាពលរដ្ឋត្រូវតែមានការសហការនៅក្នុងការថែទាំនៅប្រព័ន្ធលូទាំងនោះផងដែរបាទតេតិនទៅនឹងបញ្ហាមួយទៀតដែលជាការចាប់អារម្មណ៍បំផុតចំពោះប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញក៏ដូចជាប្រជាពលរដ្ឋនៅក្នុងទូទាំងប្រទេសកម្ពុជាតែម្ដងគឺតេតិនអំពីបញ្ហាសុខភាពបាទគឺពលរដ្ឋបានសម្ដែងនៃការព្រួយបារម្ភនៅពេលដែលទទួលបានព័ត៌មានថាមានកុមារ2នាក់ទៀតហើយកំពុងកើតជំងឺផ្ដាសាយបាសីចំណែកមន្ត្រីក្រសួងសុខាភិបាលនោះក៏បានធ្វើការអំពាវនាវឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់ចំពោះជំងឺនេះផងដែរនៅគ្រាដែលពិធីសែនក្បាលទឹកនឹងប្រពៃឡើងនៅសប្តាហ៍ក្រោយនេះស្ត្រីមេផ្ទះម្នាក់ដែលរស់នៅក្នុងទីក្រុងភ្នំពេញគឺបាននិយាយថានៅសប្តាហ៍ក្រោយនេះមានពិធីសែនក្បាលទឹកតាមប្រពៃណីចិនបន្ទាប់មកក៏មានពិធីបិណ្ឌភ្ជុំបិណ្ឌតាមទំនៀមទម្លាប់ប្រពៃណីខ្មែរពេលនោះពិធីជួបជុំពិតជាមានការយកសាច់មាន់ទាធ្វើជាម្ហូបអាហារដើម្បីរៀបចំពិធីនេះផងដែរប៉ុន្តែពិធីកុំឲ្យឆ្លងជំងឺផ្ដាសាយបាសីនោះគឺត្រូវតែចំអិនម្ហូបឲ្យបានឆ្អិនល្អជាពិសេសចំអិនសាច់មាន់សាច់ទាឲ្យមានកម្រិតឆ្អិនល្អទើបការពារសុខភាពបានសូមជើញស្ដាប់សំឡេងបាទខេត្តគន្ធបុប្ផារាជធានីភ្នំពេញនិងខេត្តសៀមរាបរូបពេទ្យជំនាញរកឃើញថាដែលមានប្រសាសន៍ថាគាត់មានការព្រួយបារម្ភនៅគ្រាដែលទទួលបានព័ត៌មានថាមានកុមារ2នាក់ទៀតដែលកំពុងកើតជំងឺផ្ដាសាយបាសីនោះព្រោះនៅសល់តែប្រហែលថ្ងៃទៀតខាងមុខទេទីផ្សារនឹងមានការលក់ដូរមាន់ទាច្រើនដោយមានតែយើងកម្ពុជាយើងជាប្រវត្តិមួយចំនួនគឺមានការរៀបចំពិធីសែនក្បាលទឹកផងដែរដូច្នេះពួកគាត់ក៏មានការព្រួយបារម្ភផងដែរសូមអញ្ជើញស្ដាប់សម្លេងជាប្រវត្តិបាទហ្នឹងយើងត្រូវលាងសម្អាតឲ្យស្អាតអ្នកដែលយកទៅបរិភោគហ្នឹងណាចាសំខាន់យើងលាងឲ្យតែស្អាតទៅហើយស្ងោរឲ្យតែច្រើនពុះទៅណាវាសម្រាប់មេរោគបានហើយតែរាល់ថ្ងៃលក់អញ្ចឹងយើងពាក់ស្រោមដៃស្រោមជើងឲ្យរាល់ថ្ងៃដែរហើយទិញមកក៏យើងប្រយ័ត្នតាមហ្នឹងដែរណាចំណែកស្ត្រីម្នាក់ទៀតក៏មានបាទយើងគួរបញ្ជាក់ផងដែរថាយើងឃើញថាមន្ត្រីក្រសួងសុខាភិបាលក៏បានធ្វើការអំពាវនាវសារជាថ្មីនៅគ្រាដែលមានកុមារ2នាក់ទៀតកំពុងកើតជំងឺផ្ដាសាយបាសីនៅគ្រាដែលពិធីសែនក្បាលទឹកជិតឈានចូលមកដល់នៅសប្តាហ៍ក្រោយពាក់ព័ន្ធទៅនឹងស្ថានភាពជំងឺផ្ដាសាយបាសីរបស់កុមារទាំងពីរត្រូវបានលោកវិជ្ជបណ្ឌិតសុកទូច
ប្រធាននាយកដ្ឋានប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លងរបស់ក្រសួងសុខាភិបាលបានមានប្រសាសន៍នៅព្រឹកថ្ងៃពុធនេះថាពួកគាត់ទាំងពីរនាក់កំពុងតែស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរដែលក្រុមគ្រូពេទ្យកំពុងតាមដានយ៉ាងយកចិត្តទុកដាក់ផងដែរសូមជម្រាបថាកុមារីម្នាក់អាយុ5ឆ្នាំនៅស្រុកស្អាងខេត្តកណ្ដាលនិងកុមារាម្នាក់ទៀតអាយុ9ឆ្នាំនៅខេត្តបាត់ដំបងកុមារទាំងពីរកំពុងត្រូវទទួលរងការសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យគុណធបុប្ផារាជធានីភ្នំពេញនិងខេត្តសៀមរាបលោកវិជ្ជបណ្ឌិតសុកទូចបានឲ្យដឹងថាកុមារទាំងពីរនាក់នេះត្រូវបានគ្រូពេទ្យជំនាញរកឃើញថាមានផ្ទុកជំងឺផ្ដាសាយបាសី H5N1 កាលពីថ្ងៃទី9និងថ្ងៃទី10ខែសីហាឆ្នាំ2013តាមរយៈការបញ្ជាក់អំពីវិទ្យាស្ថាន Pasteur បាទគូបញ្ជាក់ថាគិតចាប់តាំងពីឆ្នាំ2005មកដល់ពេលបច្ចុប្បន្ននេះជំងឺ H5N1 បានកាត់ឡើងចំនួន36ករណីហើយនិងបានសម្លាប់ជីវិតចំនួន26នាក់រាជរដ្ឋាភិបាលកម្ពុជាក៏បានធ្លាប់បានបង្កើតសារជាច្រើនផងដែរដើម្បីបង្កើនការយល់ដឹងដល់ប្រជាពលរដ្ឋនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ H5N1 ដែលជាជំងឺផ្ដាសាយបាសីនេះគឺរួមមានឲ្យមានការលាងដៃឲ្យបានញឹកញាប់ហើយដាក់កុមារឲ្យនៅឆ្ងាយពីបាសីឬក៏កុំបរិភោគសត្វបាសីដែលងាប់ហើយសូមឲ្យមានការចម្អិនម្ហូបអាហារនោះគឺឲ្យមានការឆ្អិនល្អដើម្បីកម្ចាត់មេរោគជៀសវាងការជំងឺផ្ដាសាយបាសីបាននេះគឺជាព័ត៌មានមួយដ៏ល្អណាស់សម្រាប់ប្រជាពលរដ្ឋដើម្បីថែរក្សាសុខភាពជៀសវាងការកើតជំងឺដែលអាចបង្កមានការគ្រោះថ្នាក់ដល់ជីវិតក៏ដូចជាការខាត់បងឬថវិកាជាច្រើនសន្ធឹកសន្ធាប់ផងដែរបាទតើទៅនឹងព័ត៌មានមួយទៀតគឺជាព័ត៌មានដែលគួរចាប់អារម្មណ៍ដែរគឺកម្ពុជាបានត្រៀមខ្លួនក្លាយជាប្រទេសសមាជិកទី10នៃកិច្ចដូចផ្ដើមព្រៃកោងកាញដើម្បីអនាគតយោងតាមសេចក្តីប្រកាសព័ត៌មានដែលចេញផ្សាយដោយអង្គការសហភាពអន្តរជាតិដើម្បីការអភិរក្សធម្មជាតិ IUCN ក្រុមប្រឹក្សាពិបាលកិច្ចផ្ដួចផ្ដើមព្រៃកោងកាងដើម្បីអនាគតនៃប្រទេសកម្ពុជានឹងចូលរួមធ្វើបទបង្ហាញលើលិខិតស្នើសុំរបស់កម្ពុជាចូលជាសមាជិកពេញសិទ្ធិទី10នៃកិច្ចផ្ដួចផ្ដើមព្រៃកោងកាងដើម្បីអនាគតនៅឯកិច្ចប្រជុំគណៈកម្មាធិការដឹកនាំថ្នាក់តំបន់លើកទី10ដែលនឹងប្រព្រឹត្តទៅនៅខែកញ្ញាឆ្នាំ2013ក្នុងទីក្រុងហុយអានប្រទេសវៀតណាមដែលប្រទេសកម្ពុជាសង្ឃឹមយ៉ាងមុតមាំថាលិខិតស្នើសុំរបស់ខ្លួននឹងត្រូវអនុម័តប្រទេសជាសមាជិកនៃកិច្ចផ្ដួចផ្ដើមព្រៃកោងកាងដើម្បីអនាគតទទួលបានផលប្រយោជន៍យ៉ាងច្រើនសម្រាប់កិច្ចការពារនិងអភិរក្សធនធានតំបន់ឆ្នេរនិងការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋមូលដ្ឋានក្នុងប្រទេសរបស់ខ្លួនកិច្ចផ្ដួចផ្ដើមព្រៃកោងកាងដើម្បីអនាគតមានទិសដៅលើកកម្ពស់ការវិនិយោគលើប្រព័ន្ធអេកូឡូស៊ីសម្រាប់ការអភិវឌ្ឍប្រកបដោយនិរន្តរភាពនិងដល់ជាយន្តការសហការរួមមួយដើម្បីជួយដល់បណ្ដាប្រទេសវិស័យផ្សេងៗនិងស្ថាប័ននានាក្នុងតំបន់តាមដានទៅលើការកើនឡើងនៅបញ្ហាប្រឈមជាច្រើនចំពោះនិរន្តរភាពរបស់ឆ្នេរប្រទេសជាសមាជិកនាពេលបច្ចុប្បន្ននៃកិច្ចផ្ដួចផ្ដើមនេះមានចំនួន9រួមមានបង់ក្លាដេសឥណ្ឌាឥណ្ឌូនេស៊ីម៉ាល់ឌីវប៉ាគីស្ថានស៊ីសេលស្រីលង្កាថៃនិងវៀតណាមទិន្នន័យរបស់រដ្ឋបាលជលផលឆ្នាំ2010បង្ហាញថាព្រៃកោងកាងមានទំហំប្រមាណជាង 78,000 ហិកតាព្រៃកោងកាងដើរតួនាទីយ៉ាងសំខាន់ក្នុងការទ្រទ្រង់ជីវិតរស់នៅរបស់ពពួកមច្ឆជាតិនិងប្រភេទសត្វរស់នៅក្នុងសមុទ្រផ្សេងៗទៀតនិងជាកន្លែងពងកូននិងលូតលាស់សម្រាប់ប្រភេទមច្ឆជាតិដែលមានតម្លៃខាងផ្នែកសេដ្ឋកិច្ចជាច្រើនទៀតផងដែរនៅក្នុងការសិក្សាឆ្នាំ1997មានព្រៃកោងកាងជាង50ប្រភេទត្រូវបានរកឃើញក្នុងតំបន់អាស៊ីក្នុងចំណោមព្រៃកោងកាងទាំង50ប្រភេទនោះមាន37ប្រភេទមានវត្តមាននៅក្នុងប្រទេសកម្ពុជាខ្ញុំឈុំឈវ័នធ្វើសេចក្តីរាយការណ៍បាទទស្សនិកជនជាទីមេត្រីឥឡូវនេះពីកម្មវិធីនឹងធ្វើការភ្ជាប់ទូរស័ព្ទទៅភ្នាក់ងាររបស់ CNC នៅឯខេត្តស្វាយរៀងគឺលោកសុនសុជាតិដែលលោកនឹងធ្វើការរាយការណ៍ទៅនឹងព័ត៌មានថ្មីដែលទើបតែទទួលបានគឺគិតកោមួយរូបគឺត្រូវបានគេចាប់ខ្លួនបានហើយទៅនឹងករណីអាកក៏ដូចបាទគិតកម្មនោះបាទដល់ហើយយើងក៏លេខទៅមើលភ្នាក់ងាររបស់យើងដើម្បីធ្វើការរាយការណ៍វិញគឺទៅនឹងព័ត៌មាននេះគឺលោកសុជាតិនឹងធ្វើការរាយការណ៍ឥឡូវជំរាបសួរលោកសុនសុជាតិបាទសូមជម្រាបសួរលោកសុភ័ក្រសូមគោរពដល់ប្រិមិត្តរបស់ CNC ផងដែរបាទលោកសុជាតិព័ត៌មាននេះគឺប្រជាពលរដ្ឋមួយចំនួនគាត់មិនទាន់បានដឹងអំពីព័ត៌មានដើមហេតុដំបូងច្បាស់ដូច្នេះសូមលោកសុជាតិធ្វើការរាយការណ៍បន្តិចសង្ខេបទៅអំពីដើមហេតុដំបូងទៅនឹងរឿងនេះបាទសូមអរគុណលោកសុភ័ក្របាទជាការពិតហើយកាលពីថ្ងៃទី10ខែសីហាឆ្នាំ2013បាទនៅវេលាម៉ោងប្រហែលជាបាទគឺម៉ោង12យប់បាទម្ល៉េះរៀបបាទរហូតដល់ម៉ោង2គឺថានៅក្នុងភូមិ
គោត្របែកសង្កាត់គោត្របែកក្រុងស្វាយរៀងខេត្តស្វាយរៀងគឺថាមានបទល្មើសព្រំទាន់មួយបានកើតឡើងគឺករណីឃាតកម្មដោយមានការធ្វើទរណកម្មយ៉ាងឃោឃៅតែម្ដងដែលមកកឡើងដោយជនមិនស្គាល់អត្តសញ្ញាណបានយកកំបិតនិងខ្សែភ្លើងធ្វើសកម្មភាពកាប់កនឹងឆក់ខ្សែភ្លើងសម្រាប់ទៅលើជនរងគ្រោះម្នាក់ឈ្មោះសៀនពេញស្រូវភេទប្រុសអាយុ26ឆ្នាំជនជាតិខ្មែរមុខរបរជាបុគ្គលិកប្រធានផ្នែកអនុទានរបស់ស្ថាបនា Limited បាទព្រោះនៅក្នុងភូមិឃុំកើតហេតុខាងលើបាទហើយក្រោយពេលដែលករណីនេះកើតឡើងនោះគឺថាកម្លាំងសមត្ថកិច្ចបានសហការជាមួយនឹងកម្លាំងប៉ុស្តិ៍រដ្ឋបាលនិងកម្លាំងជំនាញនៅក្នុងការដ្ឋាននគរបាលខេត្តស្វាយរៀងគឺថាបានចុះទៅដល់កន្លែងកើតហេតុធ្វើការស្រាវជ្រាវជាបន្តបន្ទាប់ហើយក៏ឃើញវត្ថុតាងមួយចំនួនបាននៅគ្មានបានន័យថានៅក្នុងផ្ទះកើតហេតុហ្នឹងគឺសម្រាប់ដាក់បន្ទុកទៅលើនារីឈ្មោះគូច័ន្ទដានីដែលត្រូវជាប្រពន្ធរបស់អ្នកដែលរងគ្រោះតែម្ដងបាទសូមបញ្ជាក់ផងដែរថាក្រោយដល់ពេលសមត្ថកិច្ចជំនាញលោកមានបាទការស្រាវជ្រាវទៅឃើញមានវត្ថុតាងមួយចំនួនហើយនោះគឺសមត្ថកិច្ចបានធ្វើការខត់ខ្លួនចំពោះប្រពន្ធរបស់ជនរងគ្រោះហើយនៅចំពោះមុខសមត្ថកិច្ចហ្នឹងជនសង្ស័យដែលជាប្រពន្ធខ្លួនឯងហ្នឹងគឺថាបានឆ្លើយសារភាពថាបាទនៅយប់កើតហេតុនោះគឺនៅវេលាម៉ោង 2 យប់បាទគឺក្រោយពេលដែលប្តីរបស់ខ្លួនមកពីហូបចុកខាងក្រៅអញ្ចឹងទៅក៏មានចំនួនកើតឡើងរវាងគ្រួសារនោះក៏មានការតែបន្តគ្នាហើយក្រោយមកប្រពន្ធបានខិនក៏ទៅយកកំបិតមកកាប់ប្តីរបស់ខ្លួននោះពីជាច្រើនកំបិតបានឲ្យរបួសធ្ងន់ហើយបានស្លាប់ហើយក្រោយមកពេលសម្លាប់ប្តីហើយនោះគឺខ្លាចមិនស្លាប់ជនសង្ស័យដែលជាប្រពន្ធខ្លួនឯងនេះជាអ្នកសម្លាប់នោះគឺបានយកខ្សែភ្លើងបានយកទៅដោតជាមួយនឹងព្រីនោះដើម្បីបញ្ឆក់ប្តីនឹងឲ្យស្លាប់ទៀតក្រោយមកក៏បានអូសទាញជនរងគ្រោះនោះទៅខាងក្រៅផ្ទះហើយក៏បានអាកសម្លាប់បន្ថែមខ្លាចនឹងស្លាប់បានជាករណីមួយដែលកើតឡើងនៅក្នុងខេត្តស្វាយរៀងហើយសូមបញ្ជាក់ផងដែរថាជនសង្ស័យបានសារភាពប្រាប់សមត្ថកិច្ចផងដែរថាមូលហេតុនេះគឺទី1ដោយសារតែមានអំពើហិង្សាគ្រួសារញឹកញាប់ទី2ដោយសារតែស្ត្រីជាប្រពន្ធហ្នឹងមានការលេងតាមរយៈ Facebook បានឆ្លាញ់បរិសុទ្ធផ្សេងមួយទៀតអញ្ចឹងតែស្ត្រីជាប្រពន្ធគឺថាលែងឆ្លាញ់ប្តីខ្លួនឯងហើយគឺមានសេចក្តីឆ្លាញ់ជាមួយនឹងអ្នកដទៃផ្សេងទៀតការអ្នកតំណងតាមរយៈទូរស័ព្ទគឺ Facebook ហើយសមត្ថកិច្ចយើងក៏បានធ្វើការខុសខ្លួនហើយនឹងប្រមូលវត្ថុតាងហើយនឹងចងក្រងសំណុំរឿងទាំងនេះបាទទៅកាន់សាលាដំបងខេត្តស្វាយរៀងដើម្បីចាត់ការទៅតាមផ្លូវច្បាប់នេះគឺជាបទល្មើសព្រហ្មទណ្ឌមួយដែលបានកើតឡើងមិនមែនជាករណីនយោបាយនោះទេហើយបាទសូមបញ្ជាក់ផងដែរថានេះគឺជារឿងខ្លាចមួយដែរថាយើងមើលឃើញរូបនេះគឺមិនស័ក្តិសមធ្វើជាឃាតករទេអញ្ចឹងថាបើប្រពន្ធខ្លួនឯងទៅបីមានចំនួនយ៉ាងណាក៏ដោយបាទអញ្ចឹងហេតុអ្វីបានទៅជាឃាតករសម្រាប់ប្តីខ្លួនឯងបាននេះគឺជាព័ត៌មានមួយដើម្បីឲ្យទូទស្សនិកជនជាអ្នកវិតម្លៃបាទក្តីរាយការណ៍ពីខេត្តស្វាយរៀងមានប៉ុណ្ណេះលោកសុភ័ក្របើមានអ្វីបន្ថែមទៀតខ្ញុំបាននឹងរាយការណ៍ជូនបន្តទៀតបាទសូមអរគុណលោកសុជាតិដែលបានធ្វើការរាយការណ៍យ៉ាងបោះបាយទៅនឹងព័ត៌មានលម្អិតនេះផងដែរបាទយើងឃើញថាព័ត៌មាននេះគឺជាព័ត៌មានមួយដែលគួរឲ្យភ័យខ្លាចណាស់ហើយឃោឃៅមែនទែនហើយអ្វីដែលជាអ្នកដែលបានសម្លាប់នោះគឺភរិយាខ្លួនឯងផ្ទាល់តែម្ដងដូច្នេះយើងឃើញថាសូមកុំមេត្តាកុំគិតខ្លីបែបនេះអីពីព្រោះថាអ្វីដែលយើងគិតមួយផ្លែតនោះវាអាចបង្កឲ្យវាកើតហេតុគ្រោះថ្នាក់ទៅដល់ជីវិតក៏ដូចជាអាចជាប់នឹងបញ្ហាទោសទណ្ឌផងដែរបាទយើងកលេចទៅមើលឯព័ត៌មានផ្សេងៗទៀតដែលតេតិនទៅនឹងរបាយការណ៍របស់ខ្ញុំវិញម្ដងបាទប្រជាពលរដ្ឋដែលរងគ្រោះដោយគ្រោះធម្មជាតិខ្យល់ព្យុះដោយរលំនិងខូចខាតផ្ទះចំនួន15ខ្នងនៅភូមិពពែលភូមិផ្អើស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យត្រូវបានឯកឧត្តមសថាវីអភិបាលនៃគណៈអភិបាលខេត្តឧត្តរមានជ័យនិងជាអនុប្រធានកិត្តិយសកាកបាទក្រហមកម្ពុជានៃសាខាខេត្តឧត្តរមានជ័យនាំយកអំណោយសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាមកចែកជូននាព្រឹកថ្ងៃទី13ខែសីហាឆ្នាំ2013ម្សិលមិញនេះតាមការបញ្ជាក់ពីលោកនៅសំដារារិទ្ធអភិបាលស្រុកត្រពាំងប្រាសាទបានឲ្យដឹងថាផ្ទះប្រជាពលរដ្ឋចំនួន15ខ្នងដែលបានរលំនិងខូចខាតខាងលើនេះត្រូវបានទទួលការវាយប្រហារពីខ្យល់កន្ត្រាក់លាយឡំនឹងភ្លៀងធំធ្វើឲ្យផ្ទះរបស់ប្រជាពលរដ្ឋចំនួន15ខ្នងនេះបានគួចប៉ើងដំបូលជញ្ជាំងនិងបាក់សសរផ្ទះព្រមទាំងទ្រព្យសម្បត្តិអស់មួយចំនួននៅក្នុងផ្ទះហើយក្នុងនោះក៏មានផ្ទះរបស់ប្រជាពលរដ្ឋមួយខ្នងទៀត
បានទទួលរងយ៉ាងដំណំដោយសារតែខ្យល់គួចរំលើងផ្ទះចេញពីជើងសសរផ្ទះចម្ងាយជាង10ម៉ែត្រហើយបានសង្កត់ទៅលើមនុស្សមួយគ្រួសារចំនួន3នាក់ម្ដាយនិងកូនដែលកំពុងជ្រកនៅក្នុងផ្ទះបណ្ដាលឲ្យកូនប្រុស2នាក់បានរងរបួសស្រាលនិងស្ត្រីមេម៉ាយម្នាក់ឈ្មោះកៅអានអាយុ56ឆ្នាំមានទីលំនៅនៅឃុំកើតហេតុខាងលើបានរងរបួសបាក់ដៃខាងស្ដាំត្រូវបានសមត្ថកិច្ចនគរបាលប៉ុស្តិ៍ឃុំផ្អើលបញ្ជូនទៅកាន់មន្ទីរពេទ្យបន្ទាប់ពីកើតហេតុភ្លាមអំណោយដែលបានយកមកចែកជូនដល់បងប្អូននៅពេលនេះមានលក្ខណៈតិចតួចតែវាអាចជួយសម្រួលដល់ការខ្វះខាតរបស់បងប្អូនបានមួយរយៈពេលដោយអំណោយរបស់កាកបាទក្រហមដែលនាំមកចែកជូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារខ្យល់ព្យុះក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមនិងគ្រឿងឧបភោគបរិភោគនិងថវិកាចំនួន 10,000 រៀលដែលឡាយគ្រួសារឈ្មោះកៅអានជាស្ត្រីមេម៉ាយត្រូវបានទទួលអំណោយបន្ថែមចំនួន2លានរៀលទៀតទស្សនិកជនទីទីមេត្រីយើងក៏លេចមកមើលព្រឹត្តិការណ៍ព័ត៌មានទៅនឹងរបាយការណ៍របស់ខ្ញុំដែលហៅថា report ដែលជាប្រវត្តិបានឃើញហេតុការណ៍ក៏បានថតជាវីដេអូក៏ដូចជារូបភាពផ្សេងៗក៏ដូចជាអត្ថន័យផងដែរផ្ញើមកកាន់ CNC ផងដែរដែលព័ត៌មានជាដំបូងនេះគឺតាក់ទិនទៅនឹងប្រជាពលរដ្ឋនៅស្រុកព្រៃនប់បានខេត្តព្រះសីហនុនោះគឺមានការព្រួយបារម្ភជាខ្លាំងតាក់ទិនទៅនឹងការបាត់ក្របីដែលការបាត់ក្របីនេះគឺមានជនខិលខូចមួយចំនួនបានពន្លះសាច់ហើយយកទៅលក់ឥឡូវនេះគឺសមត្ថកិច្ចមិនទាន់បានចាប់បានខ្លួននៅឡើយនោះទេហើយជាក់ស្ដែងកាលពីយប់ថ្ងៃទី12ខែសីហានេះគឺមេក្របីបាទមានផ្ទៃពោះមួយក្បាលនោះគឺបានអ្នកស្រុកនៅក្នុងភូមិត្រពាំងគៀឃុំជើងគោស្រុកព្រៃនប់ខេត្តព្រះសីហនុនោះក៏ត្រូវបានជនមកស្គាល់មុខនោះលួចយកទៅកាប់នៅក្នុងព្រៃក្បែរភូមិហើយក៏បានបន្សល់ទុកនៅក្រោងឆ្អឹងបាទនៅក្នុងរូបភាពនេះគឺក្រោងឆ្អឹងក្របីតែម្ដងហើយនឹងកូនក្របីចិត្តគ្រប់ខែនៅក្នុងពោះផងដែរបាទរួចដឹកសាច់យកទៅលក់នៅទីផ្សារបាត់ហើយបញ្ហានេះអ្នកស្រុកបានសំណូមពរដល់ទទូចដល់មន្ត្រីពេទ្យសត្វដែលត្រួតពិនិត្យសត្វមុនចូលទីផ្សារនោះគប្បីរឹតបន្តឹងការពិឃាតសត្វគោក្របីឲ្យបានពិសោធន៍បានសំទោសពិសោធន៍សត្វគោក្របីឲ្យបានច្បាស់លាស់តែមួយចំនួនដែលភាគច្រើនគឺមានការយកទៅលក់ដោយមានការសង្ស័យសូមមេត្តាសហការជាមួយប្រជាពលរដ្ឋឲ្យដំណឹងដល់ប្រជាពលរដ្ឋផងទើបអាចទប់ស្កាត់បញ្ហានេះបានហើយអាចឈានទៅដល់ការចាប់មុខសញ្ញាជនល្មើសផងដែរបើមិនដូច្នោះទេភាពកង្វល់របស់ប្រជាកសិករនឹងតែមានការកើតឡើងទាក់ទិនទៅនឹងបញ្ហាការលួចគោក្របីប្រជាពលរដ្ឋនេះតែម្ដងបាទពីព្រោះថាគោក្របីគឺជាសត្វពាហនៈមួយដែលប្រជាពលរដ្ឋស្រឡាញ់ណាស់ហើយជាសត្វដែលមានផលប្រយោជន៍ដល់ប្រជាពលរដ្ឋជាខ្លាំងផងដែរដូច្នេះសូមអាជ្ញាធរមេត្តាជួយចាត់វិធានការទាក់ទិនទៅនឹងព័ត៌មាននេះហើយព័ត៌មានមួយទៀតគឺទាក់ទិនទៅនឹងបរិសម្នាក់បាទចងកសម្រាប់ខ្លួននៅក្បែរប្រពន្ធដែលកំពុងតែធ្វើម្ហូបបាទគឺដាំបាយសម្លតែម្ដងនៅក្នុងរូបភាពនេះបាទបរិសម្នាក់ត្រូវត្រឡប់មកពីផឹកស្រាវិញត្រូវបានប្រពន្ធស្ដីបន្ទោសឲ្យបន្តិចបន្តួចចិត្តខ្លាំងនោះគិតខ្លីក៏បានយកក្រមាយកមកចងកសម្រាប់ខ្លួននៅនឹងថ្នឹមផ្ទះក្បែរប្រពន្ធដែលកំពុងតែដាំបាយប៉ុន្តែមិនមានអ្នកណាជួយទាន់ឡើយហេតុការណ៍នេះគឺបានកើតឡើងនៅវេលាម៉ោង 11 និងថ្ងៃទី 13 ខែសីហាឆ្នាំ 2013 ក្នុងឃុំមេលុំស្រុកបរិបូរខេត្តកំពង់ឆ្នាំងក្រុមគ្រួសារបានប្រាប់សមត្ថកិច្ចឲ្យដឹងថាការធ្វើអត្តឃាតនេះគឺឈ្មោះងាន់វឿនអាយុ31ឆ្នាំមុនពេលកើតហេតុនោះគឺគណៈពេលដែលលោកងាន់វឿននេះបានត្រឡប់មកពីជួរស្រែវិញបានចូលទៅហូបបាយកកនិងប្រឡែងលេងជាមួយនឹងប្រពន្ធជាធម្មតាហើយក្រោយមកបងប្រុសក៏បានហៅលោកងាន់វឿននោះទៅផឹកស្រាជាមួយគ្នាអស់ប្រមាណជាកន្លះលីត្រក៏ត្រឡប់មកផ្ទះវិញប៉ុន្តែប្រពន្ធនោះក៏បានស្ដីបន្ទោសបន្តិចបន្តួចប៉ុន្តែមិនមានបញ្ហាចំនួនធំដុំទេក្រោយពីស្ដីបន្ទោសឲ្យប្តីបន្តិចបន្តួចរឿងមកនោះគឺប្រពន្ធបានចូលទៅដាំបាយធ្វើម្ហូបអាហារជាធម្មតាស្រាប់តែបន្តិចក្រោយមកក៏កូនប្រុសអាយុ3ឆ្នាំម្នាក់នោះឡើងទៅលើផ្ទះនោះក៏ឃើញក៏ស្រែកឆោឡោឡើងហើយប្រពន្ធក៏ដែលកំពុងតែដាំបាយនោះធ្វើម្ហូបនៅក្បែរប្តីនោះក៏ដឹងខ្លួនថាប្តីរបស់ខ្លួនបានចងកសម្រាប់ខ្លួននៅពីក្រោយខ្លួនទៅហើយក៏មិនដឹងថាមានការសម្រាប់ខ្លួននោះតាំងពីពេលណានោះទេក្រោយពេលហេតុការណ៍នេះគឺសមត្ថកិច្ចបានចុះទៅធ្វើកសលវិច័យនិងបានបញ្ជាក់ថាលោកងាន់វឿនពិតជាចងកសម្រាប់ខ្លួនមែនហើយបានបកគលសពទៅឲ្យក្រុមគ្រួសារធ្វើបុណ្យតាមប្រពៃណីបាទគូបញ្ជាក់ថាគ្រួសារនេះគឺមានមុខរបរធ្វើស្រែតែមួយមុខតែប៉ុណ្ណោះក្រោយពីឪពុកស្លាប់ទៅបានសល់កូនតូចទាំង4នាក់ត្រូវបានធ្លាក់បន្ទុកទៅលើម្ដាយហើយនិងជីដូនចាស់ដែលកំពុងតែជួបជីវភាពខ្វះខាតយ៉ាងខ្លាំងប្រសិនបើលោកអ្នកឬសពរស់ជន
ណាចង់មានកាប់ដល់នៅថាវិការនៃទូចឬក៏ដូចជាមានការក្តីអាណិតអាសូរដល់ក្រុមគ្រួសារនេះសូមមេត្តាឧបត្ថម្ភដល់ក្រុមគ្រួសារនេះផងបាទដើម្បីជាការព័ត៌មានមួយក៏ដូចជាចំណុចមួយដើម្បីជាព័ត៌មានសប្បុរសជនដើម្បីអាច CNC ធ្វើការផ្សាយជូនផងដែរបាទចំណែកឲ្យព័ត៌មានមួយទៀតតេតិនទៅនឹងព័ត៌មានដែលជាប្រវត្តិបានផ្ញើមកកាន់ CNC ដែរគឺតេតិនទៅនឹងទៅស៊ីឈ្នួលស្ទូងឲ្យស្រែគេក៏ខ្យល់កស្លាប់នៅកណ្ដាលស្រែតែម្ដងបាទនៅខេត្តតាកែវបាទកាលពីថ្ងៃទី13ខែសីហាឆ្នាំ2013វេលាម៉ោង7នោះគឺជនរងគ្រោះនោះឈ្មោះថាជាវ៉នភេទស្រីអាយុ52ឆ្នាំបាទគាត់នៅភូមិព្រៃផ្អាយឃុំរនាមស្រុកតាំងខេត្តតាកែវបានទៅធ្វើការស៊ីឈ្នួលស្ទូងឲ្យម្ចាស់ស្រែឈ្មោះថាជាភិរមភេទស្រីអាយុ51ឆ្នាំដែលមានគ្នាចំនួន12នាក់នាំគ្នាស្ទូងរហូតដល់ម៉ោង11:20 នាទីឈ្មោះជាវ៉នជាជនរងគ្រោះនោះបានជប់សម្រាកហើយគាត់ក៏បានអង្គុយនៅលើភ្លឺស្រែស្រាប់តែគាត់បានដួលផ្កាទៅក្រោយតែម្ដងដោយមិនដឹងមូលហេតុទេបាទនៅពេលនោះអ្នកដែលទៅស្ទូងជាមួយគាត់នោះបានជួយលើកគ្រាគាត់ច្របាច់ដៃច្របាច់ជើងធ្វើចលនាសង្គ្រោះបឋមប៉ុន្តែជាអកុសលជនរងគ្រោះឈ្មោះជាវ៉នបានស្លាប់បាត់បង់ជីវិតទៅហើយក្រុមគ្រួសាររបស់ជនរងគ្រោះបាននិយាយថាគាត់ធ្លាប់មានជំងឺបេះដូងនិងជំងឺលើសឈាមផងដែរក្នុងនាមជាប្រជាពលរដ្ឋដែលបានផ្ញើមកនោះគឺបានធ្វើការអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋសូមកុំឲ្យមមាញឹកធ្វើតែស្រែចម្ការរដូវនេះមេត្តាគិតគូរពីសុខភាពផងពីព្រោះថាខ្លាចមានរឿងកើតឡើងដោយជនរងគ្រោះនេះដូច្នេះសូមមេត្តាថែទាំសុខភាពបាទស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិស្រូវសាលីនិងផ្ការុក្ខជាតិដែល